ตาในซาลงสมาร์ตเดินรอบจูบตั้งเรื่องสปอนรอบจูบตั้งวงวิชัยฉันก็ท้ารัตพอลบันไม่ยังไม่ได้เรื่องสปอนให้นางวงวิชัยบันเชื่อมองยังส่งอยู่เรียบสู่เตอร์ปริมต์ได้สนะครับในรามาดามจังหวัดนี้บันไม่เหม็นการประกวดรอบบอลในแต้มปีเป็นจุดสปอตไฟเหมือนเดิมให้ตุ้มกรงในการประกวดบอลในแต้มปีคือมีหลักหนักพิเศษโดยที่เนี่ยแต่วงวิชัยแต่เรื่องสปอนใต้ไว้ได้ก็สปอนตามยมในทรวงประเด็นประจักษ์การចែកទីនៃការដាក់បន្ទុកគឺរឿងសុផុនគាត់មានគោលដៅនៃការវាយប្រព័ន្ធបានល្អជាងនេះហោការវាយដៃនៃការទាត់ជើងហើយនឹងការទាត់រកកករបស់គាត់គឺបច្ចេកទីទាត់កប្រព័ន្ធធ្វើឲ្យយើងមិនអាចនឹកស្មានដល់ថាកីឡាករគាត់ទៀបទាត់អ្នកគោះបានល្អច្រើនមែនមែនមួយជើងគឺច្រើនជើងមែនតែគាត់ថាមានធ្ងន់ហើយនឹងស្រាលប៉ុន្តែវងវិឆ័យវិញគឺអត់មានការទាត់ចេញតែចំហទម្រង់ការវាយប្រព័ន្ធគឺច្បាស់ឲ្យល្អជាងរឿងសុផុនឆ្ងាយណាស់ប៉ុន្តែបើទាំងចំហឲ្យទម្រង់ការវាយគឺគាត់ចាញ់ជួឆៃដោយសារទី1ជាតិចនិចរបស់រឿងសុផុនដោយគាត់មិនអាចឈរគេហៅថាតាំងចំហស្មើមើលវងឆៃបានទេដោយកាយសម្បទារបស់គាត់ខុសពីកាយសម្បទារបស់វងឆៃនេះគឺជាល្បិចកិច្ចកលរបស់ការប្រកួតរបស់រឿងសុផុនហើយវងឆៃការវាយប្រព័ន្ធគឺមិនមែនជាថាគោលដៅរបស់គាត់ចង់វាយចឹងគេថាការវាយត្រូវចំគោលដៅគាត់ជាច្រើនគឺទីហោគាត់តម្រង់របស់ឆ្គងមកចំប៉ុន្តែអត់ចំមានកាត់មួយទៀតទៅចំអញ្ចឹងយើងមើលទៅឃើញចលនានៃការវាយច្រើនតែគោលដៅធ្ងន់ធ្ងរបស់គាត់គឺមានតែជារឿងសុផុនហើយរឿងសុផុនគោលដៅរបស់គាត់មានប្រដាប់ដៃគាត់ច្រើនដោយសារទី1ក្បាលពោះទី2គឺការទាត់ចូលកកទី3គឺការវាយចូលផ្ទៃមុខប៉ុន្តែគាត់យើងចាញ់ថាចំហមួយចំហនៃការវាយប្រព័ន្ធហ្នឹងយើងមើលទៅយើងមើលទៅដូចជាលក្ខណៈតិចប៉ុន្តែនេះគឺជាយុទ្ធសាស្ត្ររបស់គាត់ជាបច្ចេកទេសរបស់គាត់ប៉ុន្តែបើគាត់តាំងចំហស្មើគ្នាគឺការសម្ភារគាត់ខុសគ្នាអញ្ចឹងគាត់ធ្វើបានថាតិចនេះគឺល្អហើយវងឆៃបើសិនជាចំណុចកែរបស់គាត់គឺគាត់ពេលគាត់ចូលទៅគឺចូលទៅវាយមិនមែនពេលខ្លះគាត់ចូលទៅវាយវាយថាចង់ឲ្យមកដៃសន្លប់ឬមកមកជង្គង់សន្លប់ហ្នឹងគឺវាអត់បានអញ្ចឹងបានអាចំអាគោដៅទី2ចឹងគេថាគាត់រំដាររបស់ឆ្គងតែបោះអត់ទាន់ដល់បានអាកាត់ចង្វាក់ណាមួយអញ្ចឹងគាត់បានរឹបពេញពេញណាស់មិនតែពេលថាវាមិនសាច់ដូចរឿងសុផុនស្មេតវាយបាទហើយវងវិឆ័យក៏គាត់មានចំណុចពិសេសមួយដែរគឺគាត់ថាគាត់មិនញើតរៀមស្បងហើយរំបងរឿងសុផុនគាត់ដឹងថាវងវិឆ័យល្អចាប់ពីគង់ក៏អត់សូវចាំគាត់ទីគាត់ដោះដូររហូតហើយឱកាសគាត់គឺទាត់បានកកញឹកមែនតើអញ្ចឹងវងវិឆ័យគាត់សំតែគាត់អ្នកទាត់រឿងសុផុនបានច្រើនតែទៅជារឿងសុផុនទាត់គាត់បានច្រើនវិញនេះគឺជាយោបល់របស់ខ្ញុំទេប៉ុន្តែក៏មិនមែនជាបច្ចេកទេសដែលខ្ញុំធ្លាប់រៀននៃការប្រាប់បន្ទូគាត់សុំតែខ្ញុំប្រគួតខ្លួនឯងពេលខ្លះក៏ខ្ញុំយកមកសិក្សាខ្លួនឯងថាហេតុអីពេលខ្លះខ្ញុំក៏ចាញ់ទៅខ្ញុំក៏ទទួលបានលទ្ធផលល្អពេលខ្លះក៏មិនល្អដែរប៉ុន្តែគាត់ថាពេលខ្លះយើងមើលក្នុងភ្នែកអត់ទៅក៏ម៉ានឯងបើសិនជាមានការបកស្រាយពីគណៈកម្មការឬក៏សហព័ន្ធថែមទៀតប៉ុន្តែសម្រាប់ខ្ញុំវិញគឺនិយាយតាមការយល់ឃើញរបស់ខ្ញុំទេប៉ុន្តែគ្រាន់ថាយើងមើលឃើញទាំងអស់គ្នាការចេញវាយដូចជាវងវិឆ័យក៏តាមវាយមែនតែវាច្រើនតាមរបស់វងវិឆ័យចេញក្រោយរឿងសុផុនវិញគេក៏តាមវាយមែនតែរឿងសុផុនចេញមុនហើយបានរឿងវងវិឆ័យតាមក្រោយអញ្ចឹងវាច្រើនគឺថាយើងតាដេញវាយមែនតែរឿងសុផុនវាយមុនវិញអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចដែលគណៈកម្មការប្រហែលជាគាត់គិតដល់ចំណុចហ្នឹងដែរហ្នឹងសម្រាប់ខ្ញុំណាប៉ុន្តែលទ្ធផលនេះគឺអាចថាមិនជាបញ្ហាទេគឺជារឿងសុផុនឈ្នះគឺក៏มันជាធំដុំពេកហើយវងឆៃចាញ់ក៏มันជាអប្រាក់មើលពេកបើសិនតែបើសិនជាវងឆៃឈ្នះក៏ជារឿងមួយក៏ល្អมันជាមិនដែរព្រោះអីបន្ទុក5គណៈកម្មការ5នាក់អ្នកផ្ដោតបន្ទុកឲ្យឈ្នះគឺ3ចាញ់ទីអញ្ចឹងអាចថាយើងអាចយកមកភាសាឬចោះចានគេបានដោយសារបន្ទុកនោះគេហៅថាប្រឡំប្រសងគ្នាអញ្ចឹងបើយើងនិយាយឲ្យខ្លីទៅថាលើកដៃខាងណាក៏បានដែរប៉ុន្តែនេះគឺជាបច្ចេកទេសនៃការប្រកួតដណ្ដើមប្រាក់លានហើយមិត្តភាពទេប៉ុន្តែនៅមានការប្រកួតក្រោយទៀតបើសិនជាថាបើសិនជាមិនទាន់អស់ចិត្តពីកីឡាករណាមួយទោះជាមើលទៅកាយវិការរបស់វងឆៃគាត់មិនសូវអស់ចិត្តមែនប៉ុន្តែមើលទៅការប្រកួតរឿងសព្វគាត់សប្បាយចិត្តនឹងជាជំនះរបស់គាត់ប៉ុន្តែអ្នកទាំងពីរនឹងមានឱកាសជួបគ្នានៅពេលក្រោយទៀតហើយប្រិមិត្តរបស់យើងក៏ដូចគ្នាផងដែរបើសិនជាយើងគ្រប់ត្រួតយើងគ្រប់ត្រួតអ្នកណាឈ្នះក៏ជាស្មារតីប៉ុន្តែសំខាន់បំផុតគឺការផ្ដល់បន្ទុកដោយសុក្រិតបាទពេលដែលយើងផ្ដល់បន្ទុកដោយសុក្រិតគឺអាចថា3 2នេះគឺអាចថាជាការប្រកបទូដល់ល្អមួយដែរព្រោះថា5អ្នកមាន3អ្នកឈ្នះ2អ្នកចាញ់អញ្ចឹងគេហៅថាប្រឡំសងគ្នាអញ្ចឹងគឺល្អមិនមកតែ5 0អាហ្នឹងយើងចាញ់ដាច់បាទ5 0ចាញ់ដាច់គឺมันមានការតដៃបានប៉ុន្តែបើសិនជា3 2បែបនេះខ្ញុំថាគឺល្អមែនទេ